ានៅពេលនេះដែរយើងខ្ញុំទាំងអស់គ្នាកំពុងតែឈរនៅក្នុងទឹកដីដ៏ស្រស់ត្រកាលនៅក្នុងទឹកដីអង្គរដ៏អច្ឆរិយៈរបស់យើងផងដែរហើយថ្ងៃនេះគឺជាថ្ងៃមួយដ៏អស្ចារ្យសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរដែលបានគោរពពិធីបាទបន់ចូលឆ្នាំថ្មីប្រពៃណីខ្មែររបស់យើងគឺមានការចូលរួមយ៉ាងច្រើនក៏មែនតើពីបាទពីសំណាក់បងប្អូនបាទពុកម៉ែប្រជាពលរដ្ឋខ្មែរយើងទាំងអស់នៅលើទឹកដីអង្គរដ៏អច្ឆរិយៈផងដែរបាទចាសម្រាប់យើងខ្ញុំគឺវត្តមានលើកទី3ហើយសម្រាប់យើងខ្ញុំបន្តែគឺពីមួយឆ្នាំទៅមួយឆ្នាំគឺកាន់តែមានចិត្តរំភើបមែនតែនចាដែលថាឃើញប្រជាពលរដ្ឋខ្មែរយើងគឺអញ្ជើញមកគ្រប់ប្រណាខេត្តក្រុងទាំងអស់មកប្រົບនៅកម្មវិធីអង្គរសង្គ្រាននៅខេត្តសៀមរាបនេះដោយទឹកមុខយ៉ាងសប្បាយរីករាយមិនថាតាជាជាតិអន្តរជាតិគឺគាត់ចូលរួមចង់ដឹងពីការអង្គរសង្គ្រាមរបស់យើងតើមានអ្វីខ្លះដែលអស្ចារ្យជាងឆ្នាំមុនៗចាអញ្ចឹងនៅក្នុងឆ្នាំនេះមានអ្វីដែលអស្ចារ្យមានអ្វីដែលប្លែកគឺយើងខ្ញុំទាំងអស់គ្នាក៏ចង់ដឹងដែរអញ្ចឹងបងប្អូនក៏ដូចជាពុកម៉ែក៏ចង់ដឹងថាមានអ្វីនៅក្នុងព្រឹត្តិការណ៍មហាសង្គ្រាមឆ្នាំថ្មីនេះដូច្នេះសូមអញ្ជើញទៅទស្សនាជាមួយយើងខ្ញុំទាំងអស់គ្នាបាទសូមអញ្ជើញបាទកម្ពុជារុងរឿងតគ្រប់ជំនាន់គ្រប់បណ្ដាខេត្តក្រុងចាដោយដែរតែសមាជិកជនបានឃើញខាងក្រោយនេះហើយបាទក៏ចាឃើញថាទឹកមុខរបស់គាត់គឺមានភាពសប្បាយរីករាយហើយចង់ដឹងថាអង្គរសង្គ្រាមព្រឹត្តិការណ៍អង្គរសង្គ្រាមមានអ្វីខ្លះបាទជាពិសេសនេះគឺមិនត្រឹមតែបងប្អូនទេយើងមកក្នុងថ្ងៃនេះក៏ចង់ដឹងថាព្រឹត្តិការណ៍ដ៏អស្ចារ្យមហាគ្រួសារខ្មែរគឺមហាអង្គរសង្គ្រាមឆ្នាំ2015នេះមានអ្វីដែលប្លែកបងប្អូនបងប្អូនចង់ដឹងអត់ចង់ដឹងអត់ណាចូលរួមលេងសំតាមអស់នេះអត់ចាចាសខ្ញុំក៏ចង់ដែរព្រោះឲ្យយើងចូលរួមអបអរសាទរទាំងអស់គ្នាហើយបើសិនជាមានលបែងអីកំសាន្តផ្សេងផ្សេងក៏យើងខ្ញុំទាំងអស់គ្នាចូលរួមលេងលបែងជាប្រៃចាលបែងផ្សេងផ្សេងជាមួយនឹងចាបងប្អូនទាំងអស់គ្នាចាបាទជាពិសេសនេះគឺបងប្អូនរបស់យើងគឺច្រើនមែនតើមកឃើញឃើញច្រើនមែនតើបាទពីភូមិមួយទៅភូមិមួយពីកន្លែងមួយទៅកន្លែងមួយគឺបងប្អូនរបស់យើងបាទបានបញ្ជាក់នឹងស្នាមញញឹមដ៏សប្បាយរីករាយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរដើម្បីអបអរសាទរបាទឆ្នាំថ្មីដែលនឹងផ្តល់សេរីសុខស្ដីដល់ប្រជាពលរដ្ឋបាទក្នុងផ្ទៃប្រទេសទាំងមូលឲ្យមានភាពសប្បាយរីករាយនិងសបូរសប្បាយផងដែរបាទចាហើយមិនថាតែពុកម៉ែបងប្អូនដែលជឿទស្សនាផ្ទាល់ទេមកដល់ទឹកដីអច្ឆរិយៈចារបស់យើងផ្ទាល់ទេទស្សនិកជនគ្រប់បណ្ដាខេត្តក្រុងក៏អាចទស្សនាបានដែរជាមួយនឹងព្រឹត្តិការណ៍អង្គរសង្គ្រាមចាឆ្នាំ2015បាទជាពិសេសគឺនៅនឹងវិស័យដឹងហ្នឹងក្នុងឆ្នាំនេះគឺមានយើងដែលមានអ្វីដែលជាអច្ឆរិយៈដ៏អស្ចារ្យនោះគឺអន្សមយៈក៏ដូចជាកន្ត្រងពហុយៈក៏ដូចជាអង្រុតយៈហើយនឹងមួកស្លឹកយកផងដែរបាទនឹងដឹងថាឥឡូវនេះគឺបានអន្សមយករបស់យើងបានចុះទៅក្នុងហៅថា Guinness បានទទួលបានពានរង្វាន់ពិភពលោកតែម្ដងដូច្នេះគឺនឹងពិសេសចង់ភ្លក់អន្សមយកឯងបាទចង់មែនតែនចាព្រោះឲ្យឃើញតាមរយៈរូបភាពពូធំមែនតែនហើយជាអស្ចារ្យណាដែលដូចថាជាពលរដ្ឋខ្មែរយើងក៏ដូចជាអន្តរជាតិគឺគាត់ឆ្ងល់ថាហេតុអីបានយើងធ្វើអន្សមដែលមានរូបរាងដ៏ធំអញ្ចឹងតែយើងចំអិនយ៉ាងម៉េចទៅអន្លោចាជាពិសេសនេះគឺការដែលសន្សំនេះគឺបញ្ជាក់នៅអត្តសញ្ញាណរបស់ខ្មែររបស់យើងគឺការវិញសន្សំនៅក្នុងប៉ុនប្រពៃនេះខ្មែររបស់យើងអញ្ចឹងហើយបានការរៀបចំឡើងដោយសហព័ន្ធសហភាពយុវជនកម្ពុជានឹងគឺគាត់បានជ្រើសរើសសន្សំយៈនេះយកមកដើម្បីបង្ហាញជូនបងប្អូនហើយជាពិសេសនេះដើម្បីឲ្យបងប្អូនបានភ្លក់នៅសន្សំយៈថារសជាតិឆ្ងាញ់ប្រហែលណាបាទបងប្អូនខាងក្រោយចង់ញ៉ាំសន្សំយៈអត់អញ្ចឹងទីទៀតយើងនឹងបានញ៉ាំសន្សំយៈទាំងអស់គ្នាជាពិសេសអ្វីដែលសំខាន់អូយើងដើរលេងមកដល់ភូមិមួយហើយបាទកន្លែងគេហៅលបាយមជាប្រៃចង់លេងអត់ចង់បាទអញ្ចឹងយើងចូលក្នុងហ្នឹងមានលបាយអ្វីខ្លះអញ្ចឹងអូខេអញ្ចឹងយើងចូលទៅអស់គ្នាតែម្ដងបាទបាទជួយបាទបាទជួយផងបាទអីជួយទៅតាមអីដែរអើឃើញតាមមកដល់ពេលអញ្ចឹងទៅឃើញព្រឹត្តិការណ៍អង្គរសង្គ្រាមយើងឲ្យឃើញដាក់លបាយចាប្រជាប្រៃខ្មែរអញ្ចឹងក៏ចូលមកចង់ដឹងថានៅកន្លែងបងអូនមានអីខ្លះចាអូលបែងឯងកន្លែងខ្ញុំនេះគឺយើងលេងលបែងមួយគឺគេហៅថាលបែងចាប់កូនខ្លែងឆាប់ចាប់កូនខ្លែងបាទហើយយើងលេងសบายមែនទែនហើយទើបតែចប់មុនហ្នឹងឯងហើយសអកឯងអត់អីទេទៀតយើងនៅលេងសบายទាំងអស់គ្នាទៀតហើយបងចូលលេងសบายជាមួយយើងអត់ទេលេងលេងនេះមានសบายឯងមែនទេបាទអរគុណតាទីទៀតយើងចាប់ដើមលេងលបែងជាបន្តទៀតហើយមានលក្ខណ្ឌតិចប្រាប់បងបងដើម្បីយើងលេងសบายទាំងអស់គ្នាໃນການເລ່ນລະບາຍນີ້ມີພຽງງ່າຍສະຫຼວດເດຄືຕ້ອງແຕ່ເຈິງຈັດຕັ້ງມະນຸດມະນະຄືຈະເມຄລ້າຍນັງມະນຸດມະນະຕິດຄືຈະເມມອນໄດ້ມີກົ້ນຊຣານບັນຕົງບັນຕົງໂຕກາເຈິງໃຫ້ເມກົ້ນມອນຕ່າງອັດຄື
trâu ban mấy cái này nó trong trong chập vô tại sao tại mấy cái này có trong ban lụa phơn tại sao tại mấy món nó có trong ban lụa phơn bị cái này nè bị cái này hai con trâu mà sôm tại sao tại con nó trong ban lụa phơn bị sắt cái này bị cái này món nó quạt trâu mà sôm phơn cái này bị cái này hai dân con tại thua chỉ cây của cam sắt cái này nè sắt món hai con nè miên hiệp จับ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 
Yeah.
ជួចជាមួយនឹងពួកគាត់ទាំងអស់គ្នាចាសូមជើញចាចាយាសួរចាយាសួរមកយាយចាសុខសบายចាសុខសบายមកយាយថាសានមហាក្រានេះលើកទី5ដែរលើកទី1អូលើកទី1ចាអញ្ចឹងចង់ដឹងចៃចង់ដឹងថាចំណាប់ដល់ពីលោកយាយថាពេលដែលលោកយាយបានមកដល់ទឹកដីលោកយាយអញ្ជើញមកពីខេត្តណាដែរខេត្តបាត់ដំបង ចៅអូមកដល់តែមកដល់តាំងពីខេត្តបាត់ដំបងអញ្ចឹងសងសួរចំណាប់ដល់លោកយាយថាតើមានអារម្មណ៍យ៉ាងណាដែរនៅបានចូលរួមនៅព្រឹត្តិការណ៍អង្គរសង្គ្រាមដ៏ចារបស់យើងចាកលរំសំយៈអូចាលោកយាយចង់ស្គាល់ចង់ឃើញក៏ដូចជាចង់ភ្លក់នៅនំសំយៈចាអញ្ចឹងលោកយាយបានឃើញហើយនៅឃើញហើយតែហែមសិលមិនបានបន្តិចអូលោកយាយបានឃើញហើយក៏បានចូលរួមដង្ហែនៅ ការដង្ហែចានៅមុខនៅចាអង្គរធំនៅការដង្ហែនៅមិនសំយៈអញ្ចឹងលោកអង្គមានពេលដែលបានឃើញហើយមានចំណាប់អារម្មណ៍យ៉ាងណាសុបាយចិត្តទេរំភើបទេចាចាលោកអរគុណដល់លោកយាយដែលបានបញ្ចេញអារម្មណ៍សុបាយរីករាយចាបងស្រីក៏ជាកូនដែរចាអញ្ចឹងបងមានអារម្មណ៍យ៉ាងណាដែរដែលបានចូលរួមនៅ ការព្រឹត្តិការណ៍អង្គរសង្គ្រាមដ៏អស្ចារ្យហើយក៏ដូចជាបានចូលរួមឆ្នាំថ្មីចានៅក្នុងឆ្នាំ2015នេះចាមានអារម្មណ៍យ៉ាងណាដែរមានអារម្មណ៍សប្បាយចាហើយដើរលរហូតមកហ៎ចាអូអញ្ចឹងអត់ដែរអត់ហត់ទេអត់ទេបងចាពួកបានចូលរួមចាសប្បាយរីករាយទាំងអស់គ្នាអញ្ចឹងអរគុណដល់បងស្រីក៏ដូចជាលោកយាយឲ្យមានសុខភាពល្អហើយក្នុងឱកាសឆ្នាំថ្មីនេះសូមទទួលបានជោគជ័យចាជម្រាបលាចាចាអរគុណ ចាជម្រាបលាលោកយាយចាចាញាតិសួរបងចាជម្រាបសួរចាបងចូលរួមកោសកម្មនេះតាំងបងជើញមកពីខេត្តណាដែរនៅខេត្តសៀមរាបហ្នឹងអូនៅខេត្តសៀមរាបនេះហើយបងបានជើញចូលរួមនៅព្រឹត្តិការណ៍កោសកម្មនេះលើកទី5ដែរលើកទី1អូលើកទី1ចង់ដែរបានមកឃើញជាពលរដ្ឋផ្នែកបងប្អូនយើងទៀតតើគាត់មានចំណាប់អារម្មណ៍យ៉ាងណាដែរ សប្បាយទាំងអស់គ្នាសប្បាយទាំងអស់គ្នាចាអញ្ចឹងបងបានចូលរួមលេងបាយជាប្រិយទាំងអស់គ្នា
bàn lên cháu chung. Bong xây bàn lên cháu chung này chẳng hạn chả chẳng học con bong xong mặc cách nào tôi mới để bong ở xin miền bàn miền sọc bì bò cột cầm cua sa nè chả chả như gì chả con chẳng bong miền cầm rống chả cho ruộng bắt cá cô sang cạn chứ đào ở dạ phê cột bay ngay rồi có ọt đằng bong ọt tiền đá chẳng hạn chả con không ai cất từng câu thầm cất từng câu thầm chả phụ ấy dùng miền trà chả miền trà tiệt chả học con nó bong chả chả chuẩn bị đi bong cảm thấy ông con sangkran cứ mình tâm tại miền rồi dẹp về tầm ngày cái cứ miền rồi dẹp về bay thế ngày đôi chân em sang khâm tha bọc mai bọc tầm miền bọc mai bằng ôn cột bờ đá khai cống đang ban cho rùm chả ông ô sa to nơi ông con sangkran đang khai Siem Reab đang học nia chả dẹp về bay thế ngày hay ở tầm ra ông con sangkran nơi miền tết tầm miền phía tây tây chả tràn tiết đại tận từng nơi bằng hàng chun tết này cái chun chả ban cho rùm ông ô sa to không cả cho chân năm thứ mấy Maha Sangkran chạm bị bọn đập ram tận ốc nia chả hay tận nia tha bật chiều ó play chả hay tầm rạp cà phê đầm náo màu chả khát Siem Reab cả đôi chìa không ông cô Sangkran từng mũ bật cả ông cô Sangkran từng mũ cứ miền tận hà tụ bay chìa miền nhiều tết chiết cả đôi chị ông đã chiết châu rùm dạng chả có coi chả nạc đôi cứ vận tải tầm rạp cà phê chả cho cái đây chả cứ miền tận rạp ngọc ó mình tên đã xa cà ruộng rùm thả cà เตรียมหาจะมาหาครูซาขมายต่างอ๊อกเนียคือกดตัวโดยจีสถาพิบสถาปนอยู่จนขมายได้กดบานเรียบจำอย่างละอ้อแต่งานยาโทษได้ได้จะคือบองบองปุ่นลีคือกดบานเรียบจำเนื้อสนับหน่อบานอ้อนะคือมันมีการเกาะเสียให้นางการเพื่อดำเนินจะรับโจแต่งมาโตหรือกดรถยนต์คือมันมีการเสียเตะจังสุดคำท้าบอกมาบองบองกรบราคายกรองอาโจรุ่มในพฤติการกดสกรานในขั้นเตรียมเรียบต่างอ๊อกเนียจะอ๊อกคน